ដោយខ្ញុំជម្រាបយ៉ាងខ្ញុំគេសួរសពទិសទីដល់អញ្ចឹង
វាខ្ញុំជាអ្នកណែនាំព័ត៌មានម្ល៉េះមិនអាចសន្យាអីកើតទេតែគុណបាទបាទដល់ខ្ញុំស្បស្រាយបាទខ្ញុំបាទនឹងស្បស្រាយទេណាបាទបាទឥឡូវហ្នឹងបងប្អូនឮហើយតាចារគណៈកម្មការលោកថាសុំជួយកឋិនមកបាទកឋិនមកត្រៃទៅបាទបាទ56បាទណែបងប្អូនមកបានទស្សនាវីដេអូខ្ញុំបាទហ្នឹងបើមានអបនិស្ស័យបាទសុំជូនកឋិនមកត្រៃមកបាទក៏សូមទេវតាធម្មលោកថេតនឹងបីបានខែសាជប់ចាក់ហើយសុខដៃបានយ៉ាងគេសូមអរគុណមកអរគុណលោកជាទីតាំងតាមក្នុងព្រះពុទ្ធសាសនាសូមឲ្យបានសុខរហូតដល់សុខទាំងនេះសុខទាំងដែរសុខទាំងធ្វើសំណើផ្លូវចិត្តផ្លូវស្នាក្តីសូមឲ្យវិសុខសប្បាយសុខវិកុំបីអខានយ៉ាងខ្ញុំក្រឹកខ្ញុំកណាសូមថតទស្សនិកភាពខាងក្រៅបន្តិចនេះក៏បាទបាទសូមជូនទស្សនីយភាពខាងក្រៅម្ដងហើយម្ដងទៀតបាទដែលវត្តនៅចុងកាត់មាត់ញក់និងយ៉ាប់បាទយ៉ាងវិជាជនក៏មិនសូវធូរធារដល់អញ្ចឹងវត្តនៅចុងកាត់មាត់ញក់និងយ៉ាប់បាទតែដែលដូចខ្ញុំបាទជម្រាបអញ្ចឹងគឺថានិស្ស័យឧបនិស្ស័យបើបងប្អូនមានឧបនិស្ស័យចង់ជួយកសាងបាទតាមកម្លាំងសទ្ធាបងប្អូនខ្មែរកោហមនឹងអាចមានលទ្ធភាពនឹងណាណែប្រកេនវេជូនមកដល់វត្តនៅចុងកាត់មាត់ញក់នេះបាទបាទដូចខ្ញុំបាទជម្រាបអញ្ចឹងមិនមែនកំមែសាល់ទេថានេះគឺជាផ្លូវព្រះពុទ្ធសាសនាជួយបណ្ដោះបណ្ដាលប្រជាជនដែលនៅចុងកាត់មាត់ញក់ណោះបានលោកបានធ្វើបុណ្យធ្វើទានបានចេះនៅពធនៃព្រះសម្មាសម្ពុទ្ធបានអនុវត្តបានទ្រទ្រង់បានប្រណិប័តដើម្បីសេចក្តីសុខចម្រុងចម្រើនបាទអរគុណច្រើនបងប្អូនដែលតាមដានវេទយោហើយក៏សូមថ្លែងអំណរអរគុណដល់បងសាវិនស្រីនិងអ៊ំស្រីហើយនិងអ្នកដែលចាប់មគ្គផលនោះសូមទទួលបាននៅពុទ្ធពរទាំង5ប្រការគឺអយុវណ្ណសុខភិលៈលិខិណៈកំបីក្លៀងក្លៀតឡើយបាទអរគុណខ្មែរកោហមសូមបញ្ចប់ត្រឹមនឹងឯងបាទជម្រាបលាបាទ